សួស្តីបងប្អូននេះគឺទីតាំងដែលខ្ញុំយកមកប្រមូលផលលំអងផ្កាពោតយើងប្រមូលផលលំអងផ្កាពោតផងយើងថែទាំពូជរបស់វាផងបងប្អូនណាព្រោះរដូវកាលនេះការប្រមូលផលទឹកឃ្មុំគឺលែងមានហើយរដូវវស្សាអញ្ចឹងខាងទឹកឃ្មុំអង្គរយើងខ្ញុំអត់ប្រមូលទេយើងធ្វើពូជវិញអញ្ចឹងណាព្រោះកាលណាយើងប្រមូលទី1រាវទី2ឃ្មុំវាអត់មានអីដែលត្រូវប្រើប្រាស់អញ្ចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងយើងអត់ប្រមូលទេនេះពោតនេះចំការពោតបងប្អូនគាត់ដាំនៅតំបន់ដែលខ្ញុំដាក់ហ្នឹងណាបងប្អូននឹងឃើញទេបាទធំគួរសមដែរយើងអាចដាក់ឃ្មុំបានប្រហែលជាមួយដុំ100សបុកអី100ជាងអីបាននៅខាងនោះភ្នំមានដើមឈើគួរសមដែរហើយមានដំណាំទូទៅដែរនៅមួយដុំនេះមានចេកមានទុរេនមានចម្រុះបងប្អូនណាហ្នឹងហើយអញ្ចឹងបងប្អូនណាដែលត្រូវការលំអងអីឬក៏ត្រូវការទឹកឃ្មុំអីអាចតាក់ទងបានណាអរគុណ។